ខ្ញុំបានមិនតិចបាទថ្ងៃនេះខ្ញុំមាន model មួយទៀតបង្ហាញជូនបងប្អូនគឺផលិតផលត្រកោ S ដូចគ្នាក៏ប៉ុន្តែសេរីទៀបបន្តិចក៏ប៉ុន្តែมันជាថ្លៃប្រមាណទេសម្រាប់បងប្អូនទិញដល់បានតែ2គ្រឿងឯណោះសម្រាប់ S 10និង S 9 Plus មួយនេះបាទនេះគឺ S 9 Plus បាទតម្លៃវាត្រឹមតែជាង200ដុល្លារទេខ្ញុំបាន recommend ឲ្យបងប្អូនជាវ model នេះសម្រាប់ឱកាសជុំបិណ្ឌនេះគឺនៅលើដៃខ្ញុំនេះគឺ S 9 Plus ដែលមានបាទ RAM ដល់តែ 6GB និងការផ្ទុកបាទទិន្នន័យដល់តែ 64GB តម្លៃត្រឹមតែ270ដុល្លារសម្រាប់បងប្អូនដែលចង់បាន RAM 6GB បាទការផ្ទុកទិន្នន័យដល់តែ 256GB មិនតិចលក់ជូនតែ300ដុល្លារទេបាទសម្រាប់ model S 9 Plus នេះគឺ grade A នៅស្អាតតែម្ដងនឹងឆ្នាំផលិត2018ខែ8និង resolution បាទ1440x2960ជាប្រភេទបាទ smart chipset Exynos និងមាន super AMOLED បាទអេក្រង់ super AMOLED និងមាន scan កាយដៃនៅខាងក្រោយចំពោះ model S 9 Plus នេះគឺមានកាមេរ៉ាមានដល់តែ2គ្រាប់និងមានអាយក្រោះការពារទឹកការពារជំរាបទឹកនិងមានសាកថ្ម size C wireless charge និងប្រភេទ model នេះក៏មាន eye scanner ដែរចំពោះអេក្រង់គឺ 6.3 inch និងសម្រាប់បងប្អូនដែលត្រូវការ model នេះក៏មានថ្មជាង 3000 mAh សម្រាប់បងប្អូនដែលត្រូវការប្រើលេងហ្គេមធម្មតានិងលេង PUBG និង Root ដូចជាមិនចម្លងកម្ដៅប្រមាណទេចំពោះការប្រើប្រាស់ធម្មតាបានដល់តែ2ថ្ងៃឯណោះអញ្ចឹងសម្រាប់ខ្ញុំបាទចង់ recommend ឲ្យបងប្អូនដែលមានថវិកាក្រោម300ដុល្លារឬក៏ចិត300ដុល្លារអាចជ្រើសរើសយក model S 9 Plus នេះបានលក់ត្រឹមតែ270ដុល្លារនិង RAM 6GB 64GB និង300ដុល្លារលក់ឲ្យបងប្អូន RAM 6GB 256GB អញ្ចឹងពណ៌មាន3បងប្អូនមកមានពណ៌ស្វាយពណ៌ខៀវនិងពណ៌ខ្មៅបញ្ជាក់ជូនថា grade A ស្អាតដូចថ្មីតែម្ដងចាំតិចបាទអញ្ចឹងខ្ញុំបានបាញ់បន្តិច smartphone មានការធានាជូនត្រឹមទៅសង្ឃឹមថាបងប្អូនជួយជ្រាវទូរស័ព្ទនៅខាងខ្ញុំបាទ complete ជួយចែករំលែកវីដេអូនេះអ្នកគ្នាស្រឡាញ់អ្នកទាំងអស់គ្នាសូមអរគុណសូមជម្រាបលា